ឯងអត់ងងុយពេញមកយប់ហ្នឹងក៏ព្រោះតែតើមើលថែកូនមេអំបៅមែនទេមែនហើយព្រោះយប់មិញខ្យល់ខ្លាំងពេកខ្ញុំខ្លាចពេលកូនមេអំបៅញាស់មកជួបបញ្ហាអីនាំឯងពិបាកឯងពិតជាមានសន្តានចិត្តល្អណាស់គេចិត្តញាស់ហើយប្រឹងតិចទៅកូនអើយក្មួយសួស្ដីមីងសួស្ដីគ្រប់គ្នាប្រុងប្រយ័ត្នបន្តិចណាក្មួយព្រោះក្មួយនៅក្មេងខ្ចីណាស់កូនតូចនេះស្អាតណាស់អ្នកទាំងអស់គ្នាជាលើកដំបូងហើយដែលនៅកន្លែងរបស់យើងមានកូនមេអំបៅស្រស់ស្អាតបែបនេះភ្ញាក់ហើយក្មេងតូចក្មួយឆាប់ក្រេបយកលំអងពេលព្រឹករបស់មីងទៅក្មួយអរគុណអ្នកមីងលំអងឆ្ងាញ់ណាស់អញ្ចឹងក្មួយក្រេបឲ្យបានច្រើនទៅណាឆាប់បានធំទៅតែបានប្រហែលថ្ងៃសោះកូនតូចធំលឿនមែនតែនកាន់តែស្អាតទៅហើយតានេះកូនមេអំបៅតូចកូនមេអំបៅតូចកូនមេអំបៅស្អាតកូនមេអំបៅស្អាតឡាខ្ញុំស្អាតយ៉ាងនេះឬមួយខ្ញុំត្រូវតែនៅជាមួយផ្កាព្រៃបែបនេះរហូតខ្ញុំត្រូវតែហៅទៅកន្លែងណាផ្សេងរកមើលផ្កាណាដែលស្អាតជាងនេះក្រអូបនិងមានលំអងច្រើនជាងនេះទៅផ្សំជាមួយនឹងរូបរាងដ៏ស្រស់ស្អាតរបស់ខ្ញុំមេអំបៅតូចកំពុងតែគិតអីហ្នឹងក្មួយឃ្លានហើយនៅឆាប់ក្រេបលំអងរបស់មីងទៅថ្ងៃណាក៏ក្រេបលំអងរបស់មីងដដែលហ្នឹងមានអារម្មណ៍ថាសាបមិនដឹងទេមីងគ្រាន់ជាផ្កាព្រៃធម្មតាធ្វើមិនមានលំអងក្រអូបផ្អែមឲ្យក្មួយបានទៅថ្ងៃស្អែកក្មួយនឹងហៅទៅរកផ្កាដែលមានលំអងច្រើនក្រអូបឈ្ងុយនិងស្អាតហើយណាមីងក្មួយនៅក្មេងខ្ចីខ្លាំងណាស់ហើយនៅទីនោះក៏គ្រោះថ្នាក់ខ្លាំងណាស់ដែរគ្រោះថ្នាក់ក៏ក្មួយត្រូវតែទៅដែរក្មួយធុញនឹងលំអងនៅទីនេះណាសម្រាប់របស់ក្មួយគួរតែសំជាមួយនឹងបណ្ដាផ្កាដែលស្រស់ស្អាតក្រេបលំអងដែលឈ្ងុយក្រអូបបំផុតណែកូនមេអំបៅតូចគឺលំអងរបស់មីងផ្កាព្រៃនេះហើយដែលបានចិញ្ចឹមឯងតាំងពីតូចរហូតដល់ធំហើយក៏ជាអ្នកជួយសង្គ្រោះជីវិតនិងមើលថែឯងតាំងពីនៅក្នុងស្រោមមិនក៏ឯងដាច់ចិត្តទៅចោលគាត់អញ្ចឹងកាលនោះខ្ញុំនៅតូចតែខ្ញុំត្រូវពឹងគាត់តែឥឡូវខ្ញុំធំហើយស្លាប់ខ្ញុំរឹងហើយខ្ញុំត្រូវតែហៅទៅរកផ្កាណាដែលស្អាតហើយលំអងច្រើននិងផ្អែមក្រអូបមិនប្រុងទុកឲ្យខ្ញុំនៅងាប់កាឡាននឹងរហូតមែនកូនមេអំបៅតូចក្មួយមិនទាន់ដឹងទេថាในទីនោះមានប្រភេទផ្កាស្អាតក្លិនក្រអូបក៏ពិតមែនតែវាមានគ្រោះថ្នាក់ខ្លាំងណាស់ណាមីងនិយាយមកគួយអស់សំណើចមែនមានផ្កាណាដែលក្រអូបតែបែរជាមានគ្រោះថ្នាក់ទៅវិញនោះអញ្ចឹងខ្ញុំទៅសិនហើយកូនមេអំបៅតូចអើយឯងកុំកាត់ទុកច្រើនពេកអីកូនមេអំបៅតូច